ឹកដៃពឹកជើងចាហើយកភួនជើងកភួនអីរឹងអស់ចង្កេះក៏ឈឺចង្កេះទៀតចង្កេះឈឺក្បាលលមូលអីចឹងណាប៉ុន្តែហូបឆ្នាំលោកគ្រូបានបាត់បាទឈឺឈឺដៃយ៉ាងម៉េចដែរបងប្អូនយើងបានទេដៃយូរណាស់ក្តាប់ដៃក្តាប់វាចឹងតឹងជួនកាលកាហាយចឹងណាលោកគ្រូគេហើមអត់អត់ហើមទេប៉ុន្តែវាកាហាយដៃហើយចឹងវាចារៀងដូចថាឡើងព្រុលព្រុលតិចដែរចាចឹងធ្វើការអីពិបាកកាន់ទេពិបាកអង្គុយមិនក៏អង្គុយអត់កើតដែរបាទខ្ញុំឈឺកភួនជើងកភួននេះដូចធ្ងន់រឹងថ្ងៃរឹងជើងចឹងណាលោកគ្រូចឹងបើជើងឈឺពីណាទៅពីចកុងចោះឬក៏ពីចកុងចោះហើយចកេះខ្លែងចកេះហ្នឹងហ្មងលោកគ្រូបាទចាចកេះសំបីតាអង្គុយយូរបន្តិចហូបបាយក៏អត់បានដែរចុករួយចឹងហ្មងចឹងដូចដូចបើសិនតែទីហោះថាអង្គុយដូចនៅមានកភួនប្របងមានកាលមុនក៏អត់បានដែរអត់បានទេចឹងធ្វើមិនទៅនៅមានធ្វើមិនខ្ញុំចេះតែញ៉ាំថ្នាំហូបចឹងហូបអត់បានបាទតែទៅយល់ថាសកម្មភាពយើងទៅពេលអង្គុយអត់បានចឹងធ្វើមិនទៅអង្គុយអត់បានទេអូនបន្តិចអូនបន្តិចចាអង្គុយឲ្យចៅអឹមអីអត់បានទេឈឺចុករួយហ្មងបាទចាពិបាកណាស់មីងពិបាកពិបាកហ្នឹងឯងបានរោថ្នាំលោកគ្រូចុះណាស់មីងពិបាកអីជាងគេពេលធ្វើការប្រចាំថ្ងៃខ្ញុំបាទពិបាកជាងគេពិបាករឿងតែរឹងដៃរឹងជើងស្ពឹកដៃស្ពឹកជើងហ្នឹងដូចថាធ្វើអីអត់បានរវល់អង្គុយក៏អង្គុយមិនកើតចឹងណាលោកគ្រូបាទចាសំខាន់ឈឺចង្កេះជាងហ្នឹងខ្លាំងហ្មងចឹងពេលដែលធ្វើការពេលថ្ងៃហ្នឹងគឺពិបាកចុះយប់ឡើងពេលចូលសម្រាប់ពិបាកអត់ដេកលងើបរួចហ្មងដេកផ្អៀងដូចថាដេកមិនអានចឹងផ្អៀងឲ្យវិញស្ពឹកហ្មងលោកគ្រូព្រលឹមឡើងឡើងអត់ចង់រួចទេស្ពឹកហ្មងស្ពឹកព្រោះថាស្ពឹកដៃស្ពឹកជើងរឹងខ្លួនផ្អៀងនឹងងើផ្អៀងឲ្យវិញអត់បានចឹងមិនទៅរួចចឹងលោកគ្រូចាអូខ្ញុំពិបាកដែរបានថ្នាំលោកគ្រូនឹងហូបទៅបានបាត់នឹងមិនចុះកន្លងទៅនឹងមានយកពេលពិបាកក្នុងខ្លួនខ្លប់បានទៅរកកន្លែងព្យាបាលថែទាំសុខភាពអត់បានហូតាមប៉ាស៊ីចឹងគ្រូបាទហូបចឹងបានអន់អន់អត់បានអត់អីគឺថាចុករួយចឹងកូនរត់ទៅទិញឲ្យមកបាទចាបាត់តារៀងទៅថាហូបបានមួយថ្ងៃពីរថ្ងៃដដែលចឹងគ្រូចំណាយអស់ច្រើននេះមីច្រើនខ្ញុំដង700,000នេះមិនចាក់ដាក់ច្រុំអស់ច្រើនខ្ញុំឈឺខ្ញុំនេះបានកូននឹងថាំងម៉ែលោឆ្នាំលោកគ្រូលោបានបាត់បានធ្វើការអីរួចស្រួលខ្លួនមិញណាគ្រូចឹងតែមុនចៅមើលកើតហ្នឹងគឺមើលចៅកើតទេបាទបើពេលមុនឈឺយូរនៅតាឈឺខ្ញុំបាទយីរ៉ាំរៃយូរដែរមកពី2ឆ្នាំលោកគ្រូ2ឆ្នាំចាប៉ុនខ្ញុំចេះឈឺដូចថាដំបងអាចទ្រាំបានចឹងណាលោកគ្រូចាដល់ឥឡូវវាមែនតែនហ្នឹងបាទថាបានលោឆ្នាំលោកគ្រូឯហ្នឹងបានជីបានបាទចឹងឈឺស្រួលខ្លួនឈឺ2ឆ្នាំហើយចាប៉ុនខ្ញុំឈឺដូចថាលំមចុកចកេះនេះអាយចឹងណារហូតហ្នឹងមុនតែម៉ានេះឯងតែចូលរយៈពេលចិត្តមួយឆ្នាំហ្នឹងឯងចិត្តមួយឆ្នាំហ្នឹងពិបាកហ្មងដឹងខ្លួនឯងថាធ្វើការដូចមុនហ្នឹងមែនទេធ្វើការផុតអង្គុយគួយជ្រងរត់កើលោកគ្រូកូនមកចឹងទិញប្រាប់ទិញឆ្នាំខ្ញុំហូបបានមួយផ្លែតមួយថ្ងៃពីរថ្ងៃបាត់ដដែលចឹងកន្លង20,000ដដែលបាទកន្លងទៅនឹងមានព្យាបាលសេវាកម្មថែទាំដែរពេលអត់បានផលចឹងអត់សង្ឃឹមហ្មងខ្ញុំភ័យទៅមិនឲ្យកូនរស់ណាស់លោកគ្រូឯងហ្នឹងភ័យហ្មងភ័យទៅឃើញថាខ្ញុំមិនដឹងជាខ្វិននេះក៏មិនដឹងខ្ញុំបែបសង្ស័យបែបដើមរួចទេបងអើយចុះពេលដែលទៅកន្លែងថែទាំសុខភាពគេប្រាប់ថាមិនដែរកណ្ណាគេប្រាប់ថាខ្ញុំវាខ្វះជាតិស្ករអីចឹងបាទប្រាប់និយាយថាពេទ្យនៅពិបាកប្រាប់ថាខ្ញុំនឹងស្អីចង់អដែងសលាក់ចឹងអីចឹងណាលោកគ្រូចាអញ្ចឹងនៅពេលដែលអ្នកមីងចាប់ដើមងារមកប្រើជាមួយនឹងផលិតផលវិហូបរបស់យើងអ្នកមីងចាប់ដើមបានផលអីមុនគេផលអីមុនគេក្បាលកលែងឈឺអូបាត់ហេកអស់ទៀតក្បាលខ្ញុំបាត់ដែរឈឺឯងក៏មុនខ្ញុំឈឺសឹងរងងាយលោកគ្រូហើយហូបឆ្នាំហ្នឹងគេថា
ដបងអញ្ចឹងហូបមួយថ្ងៃដបងអញ្ចឹងទៅអត់អីតើលើកទី1ទី2រៀកហ្មងអូបាន2ថ្ងៃរៀកហើយរៀកហើយវារៀកស្រួលខ្លួនហ្មងធូហ្មងលោកគ្រូខ្ញុំថាធូបាទធូខ្ញុំថាធូឡើងដើរឡើងអីអង្គុយមិនកើតគួរខ្ញុំគាត់កើតទេខ្ញុំអង្គុយតាំងកប្រូនជើងនេះបាទចាចុះពីមុននឹងមានបញ្ហាកាពះវៀនអត់ទេកាពះពវៀនអូបញ្ហានឹងដែរមានរោគក្នុងកាពះតោះហូបឲ្យលែងអីមានរោគក្នុងកាពះពីមុនមិនអាសាបត់ជើងឬក៏អត់បានបត់ជើងឬក៏យូបបត់ជើងលោកគ្រូខ្ញុំនិយាយតែលោកគ្រូខ្ញុំបត់ជើងមួយអាទិត្យទាំងប្រមាក់ទៀតតោះហូបតាមលោកគ្រូអញមួយថ្ងៃម្ដងនិយាយត្រង់អញ្ចឹងពីមុនឡើងបបាក់ហ្មងលោកគ្រូបាទចាចឹងអាចថាស្អុះស្អាប់ក្នុងខ្លួនវាអត់ស្លាស់ស្អាប់ប្របាក់ដែរហ្នឹងខ្ញុំមើលចោតកើតទេបានហូបតាមលោកគ្រូឯងអស់ដល់ឥឡូវនេះបាត់ជើងស្រួលហ្មងបាត់ជើងអង្គុយមិនកើតដែរខ្ញុំទៅស្រែទៅកើតអស់មើលចៅមើលចៅមិនកើតបាទពីបីនាក់ហើយបានឆ្នាំលោកគ្រូហូបបាត់មែនអញ្ចឹងនៃមីងប្រើមកតោះឥឡូវអស់ប៉ុន្មានខ្ញុំអស់តែមួយមកប្រអប់ហ្នឹងមកប្រអប់រយៈពេលប៉ុន្មាននៃមីងមួយខែមួយខែចាតែមួយថ្ងៃមួយក្របមួយខប់ប៉ុន្តែហូបយប់បាទហូបយប់ចាហូបយប់មិនវងខ្ញុំឆុងទៅក្តៅដល់ស្អាតក្តៅយូរយូរម្លែងឆុងខ្ញុំដាក់ហូបមួយក្របអញ្ចឹងហ្មងចាអាការៈឆ្លៃតបមានតារៀកតែប្រហែលថ្ងៃនឹងទេស្កាត់បាទ2ថ្ងៃគត់បាទ2ថ្ងៃគត់ចឹងវាហ្មងអស់កម្លាំងហឺតហៃហើយខ្ញុំទ្រាំខ្ញុំថាថាខៃឡូដេញមេរោគអីចឹងណាបាទតែចឹងខ្ញុំទ្រាំហូបហើយពី2ថ្ងៃទៅឡាស់ខ្លួនលេងនេះហ្មងចាស្រួលអញ្ចឹងបានផលនឹងបត់ជើងស្រួលបត់ជើងក្បាលចុះដៃហើយដៃនឹងកូក្តាប់កើតដែរលោកគ្រូអត់កាហាយដូចមុនទេអត់ទេដាប់កើតអង្គុយខ្ញុំជួងហងកើតកប្រូនជើងក៏អង្គុយធូដើរធូអញ្ចឹងណាចាចុះពីមុនអង្គុយហើយងើបប្របាក់អត់កើតទេហើយដេកមិនក៏ឡើងរួចដែរលោកគ្រូព្រៀងដេកដូចថាយើងប្រាំនេះអញ្ចឹងងើបមកវិញព្រៀងតឹងហ្មងដូចថាដូចចង់ស្ពឹកបាទអញ្ចឹងគេមកត្រង់ខ្លួនទេត្រង់ខ្លួនតើងើបក៏អញ្ចឹងដែរតើត្រង់ខ្លួននឹងឡើងក៏អញ្ចឹងដែរបាទប្របាក់ឬនេះអញ្ចឹងឥឡូវនៅពេលនេះមានបានផលអញ្ចឹងនេះមានសុខចិត្តអត់សុខចិត្តថាឃើញខ្ញុំសុខចិត្តខ្ញុំសុខសុខចិត្តមែនហ្នឹងហើយបាទហើយសម្រាប់ថ្ងៃនេះអ្វីដែលជាការចែកនេះរបស់នមីនេះក្រុមហ៊ុនសុខប៉ាន់ឲ្យឆ្លើយល្អអញ្ចឹងមួយឬក៏ជារឿងពិតរបស់នមីផ្ទាល់រឿងពិតហ្មងលោកគ្រូទិញថ្នាំគ្រប់បានស៊ីឲ្យអត់បាត់ទេបាទចាតើហូបថ្នាំលោកគ្រូវិញដឹងថាធូរថាបាត់ហ្នឹងមិនអរគុណលោកគ្រូវិញទៀតណាបាទហូបថ្នាំអញ្ចឹងអត់ចំណាយពេលយូរញ៉ាំតាមមកប្រអប់នឹងឃើញផលចាបាទថាបងប្អូនណាដែលមានជំងឺដូចខ្ញុំហ្នឹងខ្ញុំចេះផ្សព្វផ្សាយដល់ដូចខ្ញុំហ្នឹងហូបមិនខំដល់ទេថ្នាំនេះបាទខ្ញុំហូបតែមួយខែដល់អន់ហ្មងនឹង